សូមជំរាបសួរបងប្អូនប្រិយមិត្តនាយយូមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្តបទព័ត៌មានពី Channel បបាញូបាននាំអារម្មណ៍ប្រិយមិត្តជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃ Appkinson កូនកូនມັນងាយឃើញលោកខេមរៈស្រីមុនបង្ហាញភាពផ្អែមល្ហែមជាមួយភរិយាអញ្ចឹងសោះឡើយដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតេកទងទៅនឹងអត្តបទនេះសូមប្រិយមិត្តជួយ Subscribe ផងឡើយ ពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនមិនតិចអ្នកទេដែលពុទ្ធជាស្គល់នឹង model មើលរំលងនៅតារាចម្រៀងដ섯របស់3ឈ្មោះម្នាក់នៅក្នុងឧត្តកម្មរយៈសម័យហងនេះនោះគឺជាលោកខែមរិទ្ធសេរីមົນបတ်ចម្រៀងជាច្រៀងរបស់តារាចម្រៀងប្រុសរូបនេះនៅតែបំពេញអារម្មណ៍របស់ទស្សនិកជនកាន់តែស្ដាប់កាន់តែលង់លក់ដដែលរហូតមកដល់ពេលនេះបတ်មនុស្សសេចក្ដីតនារបស់លោកគឺកាន់តែពីរោះមិនចិនណាយឡើយលោកខែមរិទ្ធសេរីមົນកំពុងតែសាងក្តីសុខនឹងសុភមង្គល ក្នុងគ្រួសារតូចមួយរបស់លោកដោយលោកនិងភរិយានិងកូនកូនសរុបទាំងអស់ដល់ទៅ3នាក់ឯណោះដោយកូនប្រុសច្បងមានឈ្មោះថាខេមរៈមុនស្នាយកូនស្រីទី2មានឈ្មោះថាខេមរៈសត្រីនិងកូនស្រីពៅមានឈ្មោះថាចាខេមរៈមុនរជិនីចំណែកនៅថ្ងៃទី31ខែធ្នូឆ្នាំ2021ទើបកន្លងផុតទៅប្រមាណថ្ងៃនេះចុងថ្ងៃឆ្លងឆ្នាំក៏ដូចជាចូលឆ្នាំ2022 គេឃើញលោកខែមរៈសេរីមុនបង្ហាញភាពឯមល្ហែមជាមួយនឹងភិទ្យាជាទីស្រឡាញ់របស់ខ្លួនរួចឆ្លៀតអមដោយសារយ៉ាងពិសេសបំផុតមិនធ្លាប់បានលើពីមុនមកសោះដោយលោកបានទម្លាយថាជាង10ឆ្នាំហើយមិនដែលបានឆ្លងឆ្នាំជាមួយភិទ្យាទេព្រោះរវល់រហូតឃើញហើយឆ្នាំនេះស្បាយកូវីដភ្លាមតើបតែឆ្នាំនេះទេកូវីដធូរស្បានបានឆ្លងឆ្នាំជាមួយគាត់រំភើបណាស់ ជាឃើញរូបភាពនេះព្រ្លាមហ្វេនហ្វេននិយាយច្រើនបានសម្តែងអារម្មណ៍រីករាយចេញមកថាស្វីតណាស់បងប្រុសកូនຕົកមួយ like សិន idol ស្រឡាញ់ idol ខ្លាំងណាស់ស្រឡាញ់យូរហើយឥឡូវរត់តែស្រឡាញ់ខ្លាំងឃើញប្រពន្ធបងស្លៀកពាក់ពណ៌ខ្មៅរហូតតែស្អាតបើមិនស្វីតទៅបំចម្លែកឆ្នាំនេះបងកាន់ដៃអូនមើលកាន់ជួយនឹងជីវាអារម្មណ៍ឯកាព្រោះមានកណ្ឋាននៅក្បែរកាយ ចាអត់ឃើញកូនកូនអញ្ចឹងបង idol sweet မឡែទីបំផុតគាត់បានមើលកាំជ្រួចជាមួយប្រពន្ធគាត់ហើយនៅតែមានចានៅតែអ្នកអត់គូទេនឹងនោមមានពាក្យពេចន៍ច្រើនពិតដល់ចាសរសើរលោកខេមរៈសេរីមុនក៏ដូចជាជូនពរលោកខេមរៈសេរីមុននឹងប្រពន្ធរបស់លោកឲ្យកាន់តែស្រឡាញ់គ្នាផ្អែមល្ហែមនឹងគ្នាលើដើមទៀតផងមិនត្រឹមតែចំណងស្នេហ៍ជាង10ឆ្នាំនោះទេ គឺកូនដល់ត3នាតឆាយតែលោកខេមរៈសេរីមុនមិនបានឆ្លោះបានឆ្លងឆ្នាំជាមួយនិងប្រពន្ធរបស់លោកសដោយសារតែប្រហែលឆ្នាំនេះកូវីដកាន់តែវាចាវាលុកទៀតលោកកាន់តែអត់បានឆ្លងឆ្នាំជាមួយភរជាឥឡូវពេលនេះកូវីដហាក់ទូស្រាលោកក៏បានឆ្លងឆ្នាំជាមួយភរជាយ៉ាងសប្បាយរីករាយជាមួយនឹងក្រុមគ្រួសារតែម្ដងចេះអន្តបទព័ត៌មានមួយនេះគឺមានតែប៉ុណ្្នឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា